បាទសួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះជួបជាមួយខ្ញុំជាវីដេអូបន្តទៀតដែលយើងមានទូរស័ព្ទពីរដើមថ្ងៃនេះបាទមាននៅខាងឆ្វេងដៃនេះគឺ Ram4Gb memory 64គឺ ViVo Y15 ដែលមានតម្លៃវា$90 free គ្រឿងម៉ាសេតនិង free ថ្លៃដឹកជញ្ជូន25ខេត្តក្រុងបងប្អូនណាហើយបងប្អូនចង់បាននៅខាងស្ដាំដៃនេះមួយនេះនេះដាក់តម្លៃវា$95ហើយ RAM វាមាន 3GB memory 32ប៉ុន្តែវានៅម៉ាស៊ីនស្អាតសំណុំអញ្ចឹងទៅអាហ្នឹងវានៅសវអីស្អាតទាំងអស់បាទ$90ហ្នឹងវាឡើងកាមេរ៉ាវាប្រឡាក់ជាប់បន្តិចអញ្ចឹងទៅខ្ញុំខ្ជិលប៉ូលីខ្ជិលរូបអីអញ្ចឹងក៏ដាក់លក់ទាំងអញ្ចឹងទៅដោយសារកាត់បានពីភ្ញៀវអញ្ចឹងបងប្អូនចង់បានតម្លៃមួយនេះគឺ$95តម្លាក់លេខនៅទីតាំងដាក់ឆាតមកខ្ញុំក៏បានឬក៏ខមកលេខខ្ញុំ070228210គុតឬក៏បងប្អូនអាចឆាតមក Facebook ដើម្បីមើលទូរស័ព្ទឬព័ត៌មានបន្ថែមពីទូរស័ព្ទរបស់យើងក៏បានដែរអញ្ចឹងថ្ងៃនេះគឺយើងមាន2គ្រឿងហ្នឹងគឺមាន$90 Ram4Gb memory 64ម៉ាក ViVo Y15 ហើយនឹងមួយទៀត Ram 3GB memory 32តម្លៃវា$95ដែលវាជា model ViVo Y12 ស្អាតសំណុំស៊ីនទើបតែកាត់បានពីភ្ញៀវមិញអ្នកប្រើគឺគាត់ជានារីអញ្ចឹងទៅទូរស័ព្ទគាត់នៅស្អាតមែនតើអញ្ចឹងបងប្អូនចង់បានមួយណាក៏បានដែរតែលេខនៅទីតាំងដាក់95ឬ90 free ដឹកជញ្ជូន free គ្រឿងពិសេសមានឆ្នាំងមានកាសមានស្រោមមាន screen និយាយដូចគ្នា free ដឹកជញ្ជូន25ខេត្តក្រុងតាមក្រុមហ៊ុន Eps5 ធានាថាអីវ៉ាន់ដល់ដៃ 100% បើមិនដល់ដៃបងប្អូនអាចមើលមុខខ្ញុំផ្ទាល់បានយ៉ាអូខេអញ្ចឹងបងប្អូនដែលចង់បានអីវ៉ាន់ល្អអីវ៉ាន់សុទ្ធអីវ៉ាន់ស៊ីនចង់បានអីវ៉ាន់តម្លៃធូរថ្លៃ Oppo Vivo គឺតំណតំណមួយហាងផ្សេងហងហ៊ុនសពដែលស្ថិតនៅខាងលិចវិទ្យាល័យស្លាប់លែងចម្ងាយ30 ម៉ែត្រហើយនឹងបងប្អូនអាចតំណងតាមឆាតតាម Facebook Telegram ឲ្យបានអូខេ 100% តាមលេខទូរស័ព្ទ070228210គុតនិង097 98 4003ចាអូខេចឹងបងប្អូនយើងជួបគ្នានៅវីដេអូក្រោយជាមួយនឹងការលក់ទូរស័ព្ទដៃធូរថ្លៃថោកមានគុណភាពខ្ពស់ទាំងអស់គ្នាចាជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត